ីសាមានមន់ខ្មែរបងเดี๋ยวเราดึงยามหมักเทไว้จ้าจ้าញ៉ាំចូលកាមេរ៉ាញ៉ាំយកចូល YouTube វិញចាអូមកបងអូនមានតាំងពីបន្លែលក់ស្រេចyou
សាច់ស្រស់បងមែនទេណាស្រស់មានពោះទៀតនេះបងប្អូនអញ្ចឹងទៅI'm sorry.
ូលដល់មួយម៉ាអ៊ំសុំចេកសុំខ្នោអ៊ំចេកតែកមានសក់មុខមកបងតារាយមុតស្ដែងគៀវនេះជិះទីបូតចំឆាយទៅកុំមកឲ្យបាននឹងចាមានច្រើនមុខដែរច្រើនមុខណាស់បងប្អូនសុខតាំងថ្ងៃខ្មែរយើងទាំងអស់មុខខ្មែរយើងហ្នឹងហើយអ្នកលោកក៏ធ្វើច្រកបដាអីបដាទៅហើយអ្នកដើរចង់ពេញម្ដងយកពឹបពឹបលឿនមកបងមើលបងមើលថាគាត់ធ្វើទៅអាមេរិកអីចឹងទៅបានតាមស្ដីគេហ៎ទៅទៅបងទៅទៅនៅអាមេរិកទៅហើយខ្ញុំនៅក្នុងខ្មែរខ្ញុំអត់មានណាចង់បានចង់បានទេខ្ញុំចង់បានតែអ្នកម្លេចទេចង់បានអ្នកខ្ទែនវិញចង់បានអ្នកស្រុកខ្មែរស្រុកខ្មែរគេដឹងថាព្រះលោកបានមកប្រើការនឹងយើងវិញលោកគេមកអូមីងអង្គុយបក់ផ្លាត់ក្តៅមីងក្តៅប្លែកណាស់ស្រស់
ដាច់ឯបងណែនេះនំអត់សឹកដាច់ព្រៃរៀងគាត់ថាអត់ដាច់មួយអញ្ចឹងទៅតាចាក់ពុំពីរមិនតន់មកមិនThank you.
ាំដល់ក្មេង10,000និងលបាយក្មេងលេងជុំមុខ10,000ក៏ឡើងឡងចំណាយ10,000ខាស់10,000កម្បិត10,000សាប៊ូដល់ខ្លួន2,500 2,500និងសាប៊ូលាងចានពី10,500ដល់2,500អូយត្រូវខ្ញុំហូបលុយស្អាតមកចាយមកអែមឆ្ងាញ់ចាទួញខ្លួនមកដល់ឡើង10,000ត្រេកឆាក់មកវិញអីច្រកនេះយកមួយ